Hello អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំប្រាប់ដំណឹងអាក្រក់ដ៏អាក្រក់កោខៅមួយដែលខ្ញុំបានជួបប្រទះខ្ញុំបានបាត់ World Survival របស់ខ្ញុំដែលខ្ញុំបានផុសប្រមាណវីដេអូហ្នឹងអ្នកគ្នាដូច6 episode នេះគឺបានបាត់អ្នកគ្នាដោយសារតែខ្ញុំបាន update កំណែ version Minecraft របស់ខ្ញុំទៅធ្វើឲ្យវាបាត់ទៅឈឹងតែម្ដងពេលនេះខ្ញុំលែងបានលេង survival mode ដូចមុនទៀតហើយគឺជំនួសឲ្យវិញខ្ញុំបានលេងហ្គេម Minecraft ដាក់ mod pack ខ្មោចបែបសន្ធត់ញាប់ញ័រអរ៉ាលេងម្ដងអ្នកគ្នា bye bye ជួបគ្នានៅជួបគ្នានៅប៉ុណ្ណឹងទេអ្នកនរគ្នា bye bye.